的世界只能深陷在黑白之间，朦胧的雪笔描写人心灰暗的脸，滔滔的江水就算是一泪却也无法转回，放马追逐你梦中的光辉明天，无尽的勇气，眉目间那份情那份潇洒，爱恋的往事历历在目，永不放弃永不停息，今生永不离开你，野火飘摇思念的空气里掩盖不了你的气息，哦，你的泪呀，你的悲是我一生的亏欠，អស់លោកអ្នកទាំងអស់ខ្ញុំគឺជារាជទូតបារាំងទៅកំណត់ថ្មីឈ្មោះភីសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមកម្មវិធីស្វាគមន៍នេះសង្ឃឹមថាអ្នកទាំងអស់គ្នាលែងបានសប្បាយចិត្ត
ពលុតទាំងពីរគឺខ្ញុំឈ្មោះថាំងពីវនេះគឺលោកតកែប៉ៃពួកខ្ញុំទៅតមកវិសិហៃសឹងហៃខ្ញុំធ្លាប់លើកន្លែងតើពលុមកទីនេះមានកាយណាមានគេប្រាប់ខ្ញុំថានៅទីនេះសិតដែលល្អជាងគេគឺសិតនៅក្រោនម៉ាយ៉ងចិនដូច្នេះតើខ្ញុំមានចិត្តមកសួរសុខទុក្ខលោកស្មមដល់ថាក្រោយសិតខ្ញុំឥឡូវនេះល្បីឈ្មោះយ៉ាងនេះសោះបានមកចង់រសេះមកតាំងខ្ញុំលោកគឺម៉ាយ៉ងចិនហ្នឹងហើយក្រោយសេះធំដំណាក់លោកគ្រប់គ្រងតែម្នាក់ឯងទេនៅមានបណ្ដាយខ្ញុំទៀតគិតទៅផ្សារតែម្ហូបហ្នឹងហេមើលទៅតកែប៉ាយក៏ជាមនុស្សចេះស្រឡាញ់សេះដែរតើឲ្យតែជារបស់ល្អខ្ញុំស្រឡាញ់ទឹកលើកនេះខ្ញុំមកសន្តោសចង់ទិញសេះល្អមួយក្បាលឲ្យកូនស្រីខ្ញុំធ្វើជាអំណរមើលទៅតកែប៉ាយស្រឡាញ់កូនស្រីលោកជាងគេប្រកបនាងជាសំណប់ចិត្តរបស់ខ្ញុំគឺគេមិនមែនទេបងខ្លារខិនគឺគេអ្នកតាំងពីពុតជាមិនដឹងស្លាប់រស់មែនស្រីរបស់យើងគេហ៊ានចាប់ដែរខ្លាសន្តងមេទឹបទៅភ្លឺកំណងគ្នាមកក្រោះសែខ្ញុំតើមាននេះថាម៉េចម៉ាចុងយើងមិនមែនមករកអីទេយើងក៏មករកគេអត់មានពាក់ព័ន្ធអីទេក្រោះសែនេះជារបស់ខ្ញុំលោកមកទីនេះចង់វាយគេនៅថាពាក់ព័ន្ធនឹងខ្ញុំទៀតអីគេតាំងពីអ្នកនោះគឺមិត្តភក្តិរបស់អីពួកគាត់មករត់ទិញសេះពួកយើងទើបតែស្គាល់គ្នាថ្ងៃនេះហេបើទើបតែស្គាល់គ្នាមិនអាចຕົកជាមិត្តភក្តិបានទេដើម្បីគេតាំងពីអ្នកអាចចង់ប្រឆាំងជាមួយយើងផងហេទើបជាមិនមែនមិត្តភក្តិក៏ជាភ្ញៀវដែរបើភ្ញៀវខ្ញុំមកក្រោះសែខ្ញុំទឹកគេធ្វើបាបហើយលឺទៅក្រៅតែក្រោះសែខ្ញុំអាចរស់ស៊ីបានទៀតទេអាយមិនទុកមុខឲ្យយើងទេខ្ញុំមកទៅគឺលោកអានោះវិញទេមិនទុកមុខខ្ញុំបានមកចុងអាយមិនដឹងស្លាប់រស់កុំស្បាច់ក្រោយសោះណាមកយើងចឹងខ្ញុំធ្វើអ្វីក៏ដោយមិនចេះស្ដាយក្រោយទេហេទីនេះខ្ញុំគិតជាម្ចាស់លោកគិតជាភ្ញៀវប្រកលខ្ញុំដល់ស្រ័យបាននេះតាំងពីទៅមើលសេះសិនទៅបានយើងឆាប់ប្រយុទ្ធឆាប់បញ្ចប់ទៅមកផ្អល់ដល់សេខ្ញុំអាយមិនងាប់សោះឆាប់ទៅទៅអាយងាប់សោះឆាប់ទៅទៅម៉ែមកវិញហើយអើណាមិញម៉ាមកហើយមិនកុំចាប់ទៅវិញអត់លាញ់ទៅចាប់ទៅចាប់ផងចាប់ផងចាប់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 
្នុងជាធម្មតាម៉ៃបង្រៀនកូនយ៉ាងម៉េចម៉ៃបង្រៀនកូនថាគេមិនល្មើសយើងយើងមិនល្មើសគេអញ្ចឹងថ្ងៃនេះកូនធ្វើយ៉ាងម៉េចខ្លះខ្ញុំធ្វើអ្វីដើម្បីបរិញ្ញដល់ខ្ញុំហើយគឺគេគ្នាមកវងមេទឹកតែភ្លឺក៏មកក្រសេះចង់វាយភ្នៅយើងត្រូវគេធ្វើបាបដល់ម្លឹងហើយខ្ញុំក៏មិនខំចិត្តពុំមានពួកគេទៅបង្ខំចិត្តទេយ៉ាងម៉េចរមាស់ដៃពេកហេកូនចង់វាយតបជាមួយគេយូរហើយហាត្រង់ណាស់ឈួតហើយហេហាជួចចិត្តណាស់មែនទេមានណាជាធម្មតាម៉ែបរៀងខ្ញុំថាកុំសំអាងលើចិត្តវិជាគុណតិចតួចបង្ករឿងជាមួយគេកោតតែនៅចាំដែរស្មានតែពួកចៅប្រៃទាំងនោះស្លូតណាស់មែនទេមានម៉ែនៅហើយពួកគេមិនហ៊ានមកបង្ករឿងទេយងចិនលោកសេនាប្រមុខទួនឲ្យយើងគ្រប់គ្រងក្រោលសេះនេះថ្មីច្បាស់តែការរស់នៅយើងពិបាកបន្តិចប៉ុន្តែក៏ទុកថានឹងណោដែរកូនឆ្លួតជាមួយចៅប្រៃទាំងនេះពីសបក្រៅគេអត់ប្រឆាំងជាមួយយើងទេប៉ុន្តែក្នុងចិត្តគេគេសុខចិត្តដែរទេម៉ែខ្ញុំនឹងខុសហើយថ្ងៃក្រោយខ្ញុំឆ្លួតជាមួយពួកគេទៀតទេម៉ែប្រសាទទឹកតែទៅពីអ្នកនៅខាងក្រៅគឺជាអ្នកណាគេមកពីសៀងហៃមានតកូលបាយថាចង់ទិញសិនមកក្បាលឲ្យកូនស្រីគេធ្វើអំណោយគូកំណាគ្រាន់តែឃើញគេដឹងថាមិនមែនជាមនុស្សល្អទេមិនមែនទេខ្ញុំឃើញគេទាំងពីរនាក់រូបរាងស្អាតបាត់មនុស្សជាមនុស្សអាក្រក់ទេទោះយ៉ាងណាក៏ម៉ែប្រលោកក្នុងពិភពគុណច្រើនឆ្នាំហើយដែរតែអាចមើលខុសដែរគ្រាន់តែឃើញក៏ដឹងថាមិនមែនជាមនុស្សល្អហើយវិបងតើគេរើសយកអសទេយ៉ាងម៉េចដែរតើកែរើសបានហើយណាប្រកាសជ្រើសរួចហើយខ្ញុំមិនត្រឹមតែត្រូវការសេះទេត្រូវការទាំងមនុស្សទៀតថាម៉េចថាកែប៉ៃពេលនេះបានឯថាម៉េចអ្នកមីខ្ញុំចង់ថាប្អូនមកជាអ្នកមានទេពកោសលនៅទីនេះពិតជាគួរស្ដាយពេកហើយនៅសៀងហៃមុខរបស់អីក៏ខ្ញុំមានដែរបើប្អូនមកទៅសៀងហៃធ្វើការជាមួយខ្ញុំខ្ញុំជឿថាគេនឹងអាចបញ្ចេញសមត្ថភាពហើយអាចធ្វើកិច្ចការធំខ្ញុំចង់ទៅសៀងហៃទេខ្ញុំចង់ទៅថែទាំក្រសែនេះខ្ញុំមិនទាន់និយាយអស់ទេប្អូនមកបើប្អូនទៅសៀងហៃជាមួយខ្ញុំខ្ញុំធានាថាចំណូលដែលប្អូនរកបានច្រើនជាងធ្វើការនៅក្រសែនេះទៅទៀតប្អូនយល់ទេខ្ញុំមកក្រសែនេះមិនមែនដើម្បីប្រាក់ទេគឺខ្ញុំចូលចិត្តការរស់នៅដែរសេរីម្យ៉ាងទៀតមានអ្វីខ្ញុំនៅខ្ញុំមានដំណើរមកខ្ញុំនៅតែម្នាក់ឯងទៅលោកណាប៉ៃឡៃលីខ្ញុំមើលមនុស្សមិនខុសទេប្អូនមកប្អូនមិនត្រឹមតែក្លាហានទេថែមទាំងជាកូនកតញ្ញូទៀតលោកណាតើកែប៉ៃសរសើរពេកទុកចិត្តចុះបើខ្ញុំអញ្ជើញប្អូនទៅសៀងហៃហើយខ្ញុំក៏មិនអោយលំបាកដល់ម្ដាយប្អូនដែរអញ្ចឹងចុះអ្នកទាំងពីរទៅជាមួយគ្នាទៅការចំណាយទាំងអំបានមកខ្ញុំទទួលខុសត្រូវថៃកែប៉ៃអរគុណទឹកចិត្តរបស់លោកប៉ុន្តែខ្ញុំនិងកូនខ្ញុំទំលាប់រស់នៅជនបទនេះថ្មីត្បិតតែសៀងហៃជាកន្លែងល្អប៉ុន្តែពួកខ្ញុំគ្មានចំណាំងសោយសុខទេសូមតែកែប៉ៃបំពេញបំណងអឺណែលោកអូនមកម៉ែខ្ញុំបាននិយាយអូបានប៉ៃឡៃលីខ្ញុំមិនចេះបង្ខំគេទេបើមិនព្រមអញ្ចឹងយើងគុំនិយាយពីមនុស្សនិយាយពីសេះវិញអញ្ចឹងបានតើកែរើយសេះមួយណាសេះនៅទីនេះពិតជាមានសេះល្អច្រើនមែនប៉ុន្តែសេះដែលខ្ញុំស្រឡាញ់ជាងគេគឺមានតែមួយគត់គឺសេះសនៅក្នុងសេះក្បាលនេះជារបស់ខ្ញុំបើអញ្ចឹងប្អូនចែកឲ្យខ្ញុំមកនិយាយពីតម្លៃទៅតាំងពីទៅមកវារស់នៅជាមួយខ្ញុំរហូតដូចជាបងប្អូនខ្ញុំអញ្ចឹងខ្ញុំអាចលក់បងប្អូនខ្ញុំទេទោះជាតម្លៃប្រហែលក៏ដោយទៅកែប៉ៃលក់រើអាផ្សេងទៅខ្ញុំពេញចិត្តទៅវាទេខ្ញុំមិនលក់មកចង់ចិត្ត
លោកប្អូនមករបបដែលឡាយលីខ្ញុំចង់បានមិនដែលថាយកមិនបាននោះទេខ្ញុំមកសានតុងលើកនេះពេញចិត្តតែរបស់ពីរយ៉ាងត្រូវតែយកឲ្យបានអូនចង់ឲ្យខ្ញុំទៅវិញដៃទៅទេមែនទេមិនបានដាច់ខាតថាកែប៉ាលោកនិយាយនេះមិនត្រូវទេនៅទីនេះបើសិនជាលោកពេញចិត្តរបស់អ្វីលោកអាចយកតាមចិត្តតែយងចិនជាកូនខ្ញុំជីវិតរបស់វាលូតាតែវាមិនត្រូវការបើមិនចឹងគ្មានអ្នកណាអាចយកបានទេយើងស្គាល់គ្នាចាត់ទុកថាមាននិស្ស័យខ្ញុំមិនអោយប្អូនពិបាកទេការតិចដូរមិនបានសម្រេចយើងអាចរាប់អានគ្នាជាមិត្តភក្តិនេះគឺនេះមិនបានខ្ញុំប្អូនយកទុកទៅណែបើថ្ងៃណាមួយប្អូនបដូរគំនិតអាចទៅរកខ្ញុំបានគ្រប់ពេលសុំចេញចុះខ្ញុំលាលាថ្ងៃទី1ដែលយើងមកកាន់អំណាចក៏មានរឿងបែបនេះកើតឡើងទៅហើយជាស្ដីណាគឺសម្ដៅមករយយើងជនជាតិចិនមិនក៏ហ៊ានធ្វើបែបនេះចំពោះពួកយើងលោកម្ចាស់លោកកំារខំខ្ញុំបានឲ្យស្នងការតាមសិបរឿងនេះតែប្រមាណថ្ងៃទៀតប្រកាសជាអាចសិបនឹងការពិនមិនខានឬខ្ញុំផ្ដល់ចម្លើយដល់លោកអោទៅលោកទៅមិនខ្ញុំបានប្រាប់ខ្ញុំរួចហើយកັບយុបមិញបានចេញបញ្ជាឲ្យប៉លីសគ្រប់បងប្រឹងប្រែងតាមស៊ើបដល់ពេលនោះនឹងបកលជនល្មើសនឹងឲ្យលោកដោះស្រាយដល់ខ្លួនឯងហឺលោកតកែស៊ីកម្មវិធីនេះគឺលោកជាអ្នករៀបចំមានរឿងធំកើតឡើងមិនក៏លោកដល់មានអារម្មណ៍ផឹកតែទៀតតើលោកមិនចង់និយាយអ្វីប្រាប់ខ្ញុំទេអីលោកភៀវការពិតរឿងនេះងាយស្រួលណាស់ហើយក៏មិនចាំបាច់រំខានលោកចៅហ្វាយក្រុងនិងលោកស្នងការឲ្យរវល់ទេឲ្យតែលោកទៅហៅលោកប៉ៃឡៃលីមករឿងអ្វីក៏អាចដឹងច្បាស់ដែរពាក្យនេះតើមានន័យថាម៉េចលោកភៀវខ្ញុំជឿថាលោកក៏បានដឹងរឿងខ្លះខ្លះនៅសៀងហៃដែរអ្វីត្បិតតែសៀងហៃមានការច្បូកច្បល់ខ្លះមែនអ្នកខ្លាំងគ្រប់បែបយ៉ាងសុទ្ធតែនៅជុំគ្នាទីនេះទាំងអស់ប៉ុន្តែអ្នកដែលហ៊ានធ្វើរឿងបែបនេះគឺមានតែបាក់ខ្លា5ខ្ញុំហើយនឹងគ្រូសាបាយប៉ុណ្ណោះសរុបសេចក្តីទៅរឿងមួយនេះបើខ្ញុំមិនមែនជាអ្នកធ្វើទេប្រកាសជាគ្រូសាបាយឡៃលីជាអ្នកធ្វើហើយលោកគឺឯកអគ្គរដ្ឋទូតបារាំងហើយពិធីជប់លៀងនេះគឺប្រគល់ឲ្យគ្រូសាសៀខ្ញុំជាអ្នករៀបចំអញ្ចឹងបាយឡៃលីប្រកាសជាយល់ថាខ្មាស់គេហើយទើបចង់គំនុំចង់មកកបញ្ហាខ្លះខ្លះនៅទីនេះទី1គឺចង់បំផ្លាញទីតាំងរបស់ខ្ញុំទី2គឺចង់បញ្ចេញមហិទ្ធិឫទ្ធិឲ្យលោកមើលបំផ្លាញកន្លែងខ្ញុំគឺអត់បញ្ហាទេប៉ុន្តែបើសិនជាធ្វើឲ្យលោកខ្មាស់គេនោះទើបជារឿងធំណាស់ត្រឹមតែកស៊ីនេះយីត្រឹមលេខិនជើញខ្ញុំបានឲ្យទៅប៉ៃឡាលីយួរប៉ុន្តែយប់មិញគេបែរជាអត់មកនេះជាស្ដីណាស់គឺមិនទុកមុខឲ្យលោកម្យ៉ាងទៀតគេបានបង្កបញ្ហាធំបែបនេះគេពិតជាជ្រុលពេកលោកស្នងការចាំមិនក៏មិនទៅជើញលោកប៉ៃឡៃលីមកផឹកតែមកតើគួរក្បាលលោកមិនសិនល្អមែនទេមិនក៏មិនឆាប់ទៅឲ្យលឿនឡើងខ្ញុំអោណែនេះឆាប់ទៅបាក់បាក់បាក់Наскип. Наскип. Наскип.
លោកស្ងៀមលោកស្ងៀមអ្នកនាងធំសំភូដែរតិចតឹងកំបិតនេះមុតណាស់អ្នកស្ងៀមមិនតែពួកលោកមិនចង់រួចទេទេចាប់ចាប់ដាក់កំភ្លើងចុះទៅដាក់ចុះទៅអើចាប់ឡើងដាក់វត្តដាក់ចុះដាក់ចុះដាក់កំភ្លើងចុះទៅដាក់ចុះទៅអ្នកនាងធំអ្នកនាងធំអ្នកនាងដាក់ដៅនៅក្នុងដៃអ្នកនាងចុះសិនទៅអើខ្ញុំមកអញ្ជើញលោកថកែប៉ាញីដើម្បីទៅផឹកតែទីអញ្ចឹងឯងបាញ់អញ្ចឹងចាំបាច់នាំមនុស្សមកច្រើនដល់ម្លឹងទីមើលតែលោកចាំអត់ឡោះអ្នកនាងធំទោះជាខ្ញុំថ្លើមភពប៉ុណ្ណាក៏ឲ្យក៏ខ្ញុំមិនហ៊ានដែរអេឡាប៉ាខ្ញុំមិនឲ្យសឹងហាយទេចាំគាត់មកវិញចាំអញ្ជើញគាត់អេអ្នកនាងប៉ាញ់ខ្ញុំធ្វើតាមអញ្ជើញគេអ្នកនាងទៅជាមួយខ្ញុំប្រហែលអ្នកនាងប៉ាញ់កុំខឹងអីដែរអាយជាអ្នកណាខ្ញុំស្គាល់អីទីអាយចង់នាំខ្ញុំទៅណាបើសិនជាឯងនាំខ្ញុំទៅបាត់ហើយអត់ជួនខ្ញុំមកវិញតែគិតយ៉ាងម៉េចហើយបើពុកខ្ញុំមកវិញអត់ឃើញខ្ញុំតែគិតយ៉ាងម៉េចតែលោកទទួលខុសត្រូវទីអ្នកនាងប៉ាញ់កុំខឹងអីរឿងផ្ទុះក្របបែបពីយុបមិញនេះរឿងធំដុំបែបនេះបើខ្ញុំទៅវិញទៅបែបនេះខ្ញុំមានអីបកស្រាយជាមួយថ្នាក់លើបានទៅខ្ញុំប្រាប់លោកណាបាយសេសៀខ្ញុំបច្ចុលដែរគឺមិនដាក់ទេបាច់ចង់ដាក់គេត្រូវដាក់មានថងឲ្យមនុស្សទូទាំងសេងហៃស្ដាប់លីតែកំតិកអស់ក៏ក្រែកទូទាំងសេងហៃនេះអ្នកនាងប៉ាញ់នាងមានវិជ្ជាគុណខ្លាំងពូកែហើយមានគុណធម៌នាងធ្វើអញ្ចឹងខ្ញុំទៅវិញពិបាកនឹងបកស្រាយណាស់លោកទៅវិញតែប្រាប់ពួកគេថាអត់មានផតតាឲ្យចាប់គេផ្ដេសផ្ដាស់នោះគឺមិននិយាយពីមូលហេតុចំពោះអ្នកផ្សេងលោកអាចមិននិយាយពីមូលហេតុប៉ុន្តែមិនអាចមិននិយាយពីមូលហេតុចំពោះប៉ៃសេសីទេពីព្រោះបើលោកមិននិយាយមូលហេតុជាមួយប៉ៃសេសីក៏ដូចជាជាមួយនឹងគ្រូសាប៉ៃដែរបើសិនជាលោកបង្ខំឲ្យគ្រូសាប៉ៃតល់ច្រត់នោះគ្រូសាប៉ៃក៏មិននិយាយពីមូលហេតុដែរអញ្ចឹងពួកលោកគិតមែនទេតើទូទាំងសេងខៃនឹងប្រែខៃជាយ៉ាងម៉េចមិនជួបឯនេះតែមិនរួចទេអើណាចុះមិនក៏មិនឆាប់ចេញដែរអើយទៅរួចទៅរួចទៅរួចចូលមកបងខ្ញុំទើបតែទទួលបានទូលលេនាងធំអានទៅអ្វីអ្វីដូចជាការគិតរបស់លោកប៉ាមែនខ្ញុំបានធ្វើការពមៀនពួកគេហើយហើយក៏បានដេញពួកគេទៅវិញហើយនៅមានទៀតឃើញទេឃើញទេយើងនឹងថាប្រកាសជានៅមានទៀតអានទៀតទៅសូមប៉ាទូលលេប្រាប់ខ្ញុំពីបំណងដែលប៉ាមកសានតុងបើមិនចឹងទេទេសភាពនៅທາງសានដែលប៉ាពេញចិត្តនោះខ្ទេចខ្ទីអស់ហើយឃើញទេនាងច្មោះនេះធំប៉ុណ្ណឹងហើយនៅតែធ្វើដូចជាក្មេងទៀតប៉ុន្តែយើងចូលចិត្តនាងចឹងព្រោះតបតែនាងមានចរិតនៅកូនក្មេងប៉ុន្តែធ្វើការគឺនឹងណល្អណាស់ប្រកបហើយនាងជាកូនសំណប់ចិត្តរបស់ប៉ៃឡៃលីយើងណាណាល្បងអញ្ចឹងយើងត្រូវប្រាប់ពីបំណងពួកយើងមកលើនេះទេអត់ទេបើនាងចង់ដឹងយើងមិនអស់នាងដឹងទេថ្ងៃស្អែកយើងនឹងទៅសៀងហៃវិញឯនៅទីនេះធ្វើកិច្ចការបន្តទៀតឲ្យបានល្អលោកបងទូចាត់ចោះខ្ញុំដឹងតើគួរធ្វើយ៉ាងម៉េចហើយគឺខ្ញុំអាយ៉ាស្មាននេះតែហើយមិនក៏កូនមិនគេខ្ញុំខ្លាចបែរនឹងងាយកអមមកធ្វើអីមកមិនបាច់ទេព្រឹកស្អែកនេះលោកសេនាប្រមុខទួនមករើសឯ24ក្បាលឆាប់កេងទៅបាទខ្ញុំដឹងឆាប់ទៅកេងទៅបាទអ
ឆាប់ញាក់ឡើងម៉ែឆាប់ញាក់ឡើងអត់ឆាប់ឡើងនេះអីមិនបាច់ជិះភ្លើងឆេះអញ្ចឹងអត់ម៉ែប្រយ័ត្នផងអត់ភ្លើងឆេះខ្លាំងណាស់អត់ឆាប់ទៅម៉ែប្រយ័ត្នម៉ាំមកដល់ថាឯងបកកាយយ៉ាងនេះសោះនិយាយត្រង់ទៅចុះរឿងសម្លាប់មនុស្សដុតផ្ទះគឺជាជំនាញរបស់ខ្ញុំហ្នឹងបន្តែលើកនេះលោកត្រូវតែជួយនិយាយល្អពីខ្ញុំប្រាប់លោកតកែផងណាអាទុកចាចុះប្រកាសឲ្យប្រកាសឲ្យពេលណាទៅលោកនាំខ្ញុំទៅស្រាប់ហើយគឺពេលនេះហើយអាពេលនេះល្អខ្ញុំតែដឹកខ្សែមកសិនអាបោប្រាអមេរិកឡើងមានគេមកដុតផ្ទះហើយដុតតែក្រោសេះនេះទីធ្វើម៉េចដល់ណាត់ថំធំយ៉ាងនេះក្រោសេះលោកសណាប្រមុខទូនក៏ហ៊ានដុតណាសេះនៅណារត់ចេញទៅអស់ហើយអញថាម៉េចសេះរត់អស់ហើយបើយងចិត្តចាំមើលអញបើស្រាប់ប្រាប់គាត់យ៉ាងម៉េចដល់ពួកគេទេមិនមានពួកខ្ញុំដុតទេយើងមិនខ្វល់ថាអ្នកណាដុតទីសណាប្រមុខឲ្យយើងមកយកសេះបើអត់ឃើញសេះត្រូវនាំមនុស្សទៅទៅទៅពលសម័យនេះជាមូលហេតុស្អីណាមូលហេតុស្អីចាំយើងប្រាប់ឯងឲ្យថាមូលហេតុជុកជុកនំវារឺគុំខ្លួនពួកគេរត់ចាំលោកសណាប្រមុខសួរចម្លើយលោកមីកូខ្ញុំមិនជាអ្នកទោសទេលោកសមអីខុសខ្ញុំខ្ញុំជួយទៅទេអឯងមិនមានអ្នកទោសអីឯងចាំតែប្រហាជីវិតទេឯងធ្វើបាត់បង់ក្រលសេះឯងស្មោះតែឯងអាចរកបានទេខុំវារ៉ាតបាយឯងឯងស្អីទៀតចឹងណែស្ងៀម
មើលស្អីអញជឿថាយើងបាញ់អញចោលទេមើលខ្ញុំមិនចង់ជាប់គុកទេខ្ញុំចង់ជាប់គុកទេម៉ៃមិនឲ្យកូនជាប់គុកទេខ្ញុំចង់ជួបលោកសេនាប្រមុខលោកសេនាប្រមុខឯងឯងអាចជួបបានតាមចិត្តអីហ៎យុងចាស់មកខ្ញុំកុំធ្វើដាក់ខ្ញុំនេះចាប់លេខខ្ញុំទៅឲ្យលឿនស្ងៀមទៅយឺតស្ងៀមកុំចាប់ទៅអាចចង់ស្វែងទៅហ៎ពួកឯងកុំបាញ់សោះណាបញ្ជាក់ត្រូវយើងកុំអាយ៉ាកុំបាញ់អសោះកុំបាញ់កុំបាញ់ណាកុំចុះមកឯងក៏រត់មិនរួចដែរកុំចុះមកអសោះមកទៅយើងឯណានេះអ្នកនាងនៅខាងក្រៅហាត់កូនខ្ញុំបាទឲ្យគេទៅហៅអ្នកនាងហើយលោកប៉ាលោកប៉ាលោកប៉ាតើរូបថាងសានប៉ានៅដែរទេគ្មានអ្នកណាធ្វើពួកគេអញ្ចឹងទេពេលមកវិញអត់មានសួរថាកោស្រីយ៉ាងម៉េចទេបាទគេសួរកំនូប៉ាទៅវិញខ្ញុំកងតែកកំតិករបស់នៅចោលទេកំតិកទៅកំតិកទៅឲ្យតែមានកូនស្រីប៉ាពុកមិនត្រូវការអ្វីទៀតទេអញ្ចឹងតែត្រីមែនហើយពួកប៉ូលីសចង្កួតអត់នោះមានរឿងកូនទៀតទេអញពួកគេនៅមកតបឲ្យខ្ញុំបាយអស់ចិត្តផងអេលោកប៉ាលេខនេះប៉ាតែសំតុងតែទៅធ្វើអីដែរទៅធ្វើកិច្ចការសំខាន់មួយនិយាយទៅមើលកូនឯងភ្លេចហើយចិត្តអត់ថ្ងៃគូកំណត់កូនណាប៉ាទៅរកអំណោយឲ្យកូនតែលោកប៉ារើបានហើយនៅតែជាអំណោយអីទៅឆាប់ឡើងឆាប់ប្រាប់ខ្ញុំមកប្រកាសជារូបបានហើយបើមិនចឹងទេប៉ាប្រកាសចិត្តទៅពីជើងប៉ុន្តែរបស់នោះមិនអាចឲ្យគុណមើលទេអត់ទេអត់ទេខ្ញុំចង់ខិតពេលនេះចង់ខិតពេលនេះលោកបងលោកចំអាចក្រុងបញ្ជាឲ្យគេមកជួយលោកបងទៅការិយាល័យរបស់គាត់យើងដឹងហើយមកបាទទៀបាទទៀបាទទៀអូលោកគ្រូអូយងចិត្តមានរឿងអីនឹងហ៎មកខ្ញុំត្រូវក្រោះជួយគាត់ផងចាប់ដល់ចាប់ដល់ចូលទៅចូលទៅអឺអឺ
ទឹកកែប៉ៃលោកមកហើយបើឥឡូវនេះជុំគ្នាអស់ហើយទឹកកែប៉ៃខ្ញុំសុំណែនាំលោកស្គាល់មិនបាច់ណែនាំទេអ្នកទាំងអស់គ្នាចេញអង្គុយនៅទីនេះកៅពីលោកភីដែលជាអគ្គរដ្ឋទូតបារាំងអ្នកផ្សេងទៀតដែលមានវត្តមាននៅទីនេះសុទ្ធតែជាមិត្តចាស់របស់ខ្ញុំលោកភីលោកភីលោកភីលោកមុនខ្ញុំមិនបានចូលរួមដោយសារតែខ្ញុំនៅសានតុងមកមិនទាន់ពេលដូច្នេះនៅចំពោះអស់លោកទាំងអស់គ្នាខ្ញុំសូមអភ័យទោសសូមអភ័យទោសចំពោះលោកជាពិសេសលោកតកែប៉ៃបើសិនជាលោកចង់សុំទោសអញ្ចឹងអ្នកដែលនៅទីនេះទាំងអស់លោកត្រូវសុំទោសគេទាំងអស់គ្នាហើយតកែស៊ីសំដីនេះបាននេះថ្មីថ្ងៃនោះអ្នកដែលមាននឹងត្រូវក្រុមស្លាប់ក្រៅពីលោកព្រះពួកយើងសិតទៅនៅទីនោះទាំងអស់រឿងនេះនៅតាមផ្លូវខ្ញុំលើកគេនិយាយហើយស្មមដល់ថាមានមនុស្សប្រហែលធ្វើអំពើប្រេះផ្ដាសនៅតំបន់តកែស៊ីសោះគេពិតជាថ្លន់ធំមែនខ្ញុំក៏ពុកតែមានការងើឆ្ងល់ដែរនៅក្នុងក្រុងសៀងហៃក្រៅពីលោកតកែប៉ៃតើនៅមានអ្នកណាមានថ្លើមធំហ៊ានប៉ះពាល់សៀឆាងជនខ្ញុំទៀតនោះតកែសៀសំដីនេះមានន័យថាម៉េចខ្ញុំមិនចង់និយាយមានន័យអីទេខ្ញុំគ្រាន់តែចង់និយាយពីការងារប៉ុណ្ណោះឬមួយក៏ខ្ញុំទំនេរអត់ការធ្វើទៅយកក្របបែកមកផ្ទុះនៅមុខផ្ទះខ្លួនឯងលេងអញ្ចឹងមិននឹងអាចទៅលុត្រាតែតកែសៀបានផឹកថ្នាំខុសយកបានគុំខឹងអីណាគុំខឹងអីបើរឿងកើតឡើងទៅហើយយើងគួរតែរួមជួបបាយដោះស្រាយវិញទៅគុំជ្រុះគ្នាដោយសារតែរឿងប៉ុណ្្នឹងទៅអីណាតែមែនទេយើងត្រូវតែឆាប់រកឃើញមីខ្លាំងដើម្បីបកស្រាយប្រាប់លោកព្យានេះទៅជារឿងសំខាន់ណាតែត្រូវទេលោកជួយក្រុមយល់ការជាងគេណែបើសិនជាពួកយើងគ្រាន់តែអង្គុយទីនេះខ្ញុំយល់ថារោគឃាតកោមិនឃើញទេឥឡូវចេះចុះទុកពេលឲ្យខ្ញុំមួយថ្ងៃស្អែកថ្មនេះត្រកូលបាយខ្ញុំនឹងផ្ដល់ចម្លើយជូនអ្នកទាំងអស់គ្នាលោកភីលោកយល់យ៉ាងម៉េចដែរ